បាទគោរពជំរាបសួរពុកម៉ែបងប្អូនតាមបណ្ដា YouTube ទាំងអស់ពុកម៉ែបងប្អូនណាបាទថ្ងៃនេះរៀបចំឲ្យឡានមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទ GS 06ប៉ុង1 full option ពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនមើលមកជុំឡានមើលទឹកថ្នាំមើលសាច់ដែកអីវាគឺនៅស្អាតពុកម៉ែបងប្អូនណាបាទគឺយើងតុបតែងរួចអស់ហើយពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនយកទៅចាក់សាំងជីបាទថ្មីហ៎ពុកម៉ែបងប្អូនណាមួយគ្រឿងនេះ ពុកម៉ែបងប្អូនមើលរៀងគេមិនដែរពុកម៉ែបងប្អូនណារៀងគេអើយជះរៀងណាសំណុំស៊ីននៅទាំងអស់ពុកម៉ែបងប្អូនណាបាទកាត់បានពីម្ចាស់ដើមបាទម្ចាស់ដើមគាត់ប្រើថែប្រភេទ GS នេះបាទកាលពីមុនអឺអ្នកដែលប្រើ GS ពុកម៉ែបងប្អូនណាបាទគឺគាត់ដឹងហើយ GS កាលពីមុនតម្លៃថ្លៃហ៎បាទតម្លៃថ្លៃមែនតើបាទតែឥឡូវនេះគឺវារៀងធូរថ្លៃដែរទេពុកម៉ែបងប្អូនណាបាទតម្លៃអាចនឹងប្រហាក់ប្រហែលនឹង Camry បាឡែន ឬក៏អាចលើបាឡែនបន្តិច10000ជាង10000ជាងពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ GS អាចមកមើលបានពុកម៉ែបងប្អូនណាបាទថ្មីពុកម៉ែបងប្អូនណាមកជុំឡាននេះតោះពុកម៉ែបងប្អូនដែលស្រឡាញ់អាចមកមើលបានហើយតាឲ្យមួយគ្រឿងនេះដែរក្នុងលឿងពុកម៉ែបងប្អូនណាបាទក្នុងលឿងតិចទៀតយើងទៅមើលខាងក្នុងទាំងអស់គ្នា ខាងក្នុងលឿងពុកម៉ែបងប្អូនណាក្នុងថ្មីហ្នឹងណាលេខតួលេខអីអូកន្លែងតែមកកែតអីគឺនៅថ្មីបាទក្នុងវានេះគ្រឿងជ័រគ្រឿងអីគឺនៅថ្មីសាច់ពុកសាច់អីគឺនៅថ្មីបាទស្អាតមែនតើពុកម៉ែបងប្អូន GS 06ប៉ុង1 full option តោះពុកម៉ែបងប្អូនដែលស្រឡាញ់តាក់ទងតាមលេខទូរស័ព្ទឬ Telegram អរគុណច្រើន។